ជានាំចេងកសិផលសំខាន់សំខាន់បានចិញ្ចឹម8លានតោននៅពេញមួយឆ្នាំតែទឹកជាងឆ្នាំ2022 72%ប្រមត្តទរទេសនិកិច្ចជនការនាំចេងកសិផលសំខាន់សំខាន់របស់កម្ពុជាក្នុងរយៈពេលពេញមួយឆ្នាំ2023ប្រមាណសរុបបានចំនួន8លាន449414តោន នេះបយងតាមប្របេកាស្ដីពីសភាពការកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រចាំឆ្នាំ2023ដែលអង្គភាពសារព័ត៌មាន SBM News ទទួលបាននីរុសៀលថ្ងៃទី8ខែមករាឆ្នាំ2024យោងតាមរបាយការណ៍រដ្ឋាភិបាលបានឲ្យដឹងយ៉ាងដូចនេះថាបរិមាណការនាំចេញកសិផលសំខាន់ៗមានចំនួន18មុខក្នុងនោះរួមមានទីមួយអង្គរមានចំនួនជាង65ម៉ឺនតោនកើនឡើង3.03%បើធៀបទៅនឹងឆ្នាំ2022 ទី2ស្រូវចំនួនជើង2ក بية 7លានតោនកើនឡើង24ក بية 41%ធៀបនឹងឆ្នាំ2022ទី3ចំណតដំឡូងមីក្រៀមនាំចេញចំនួន1ក بية 28លានតោនធៀបនឹងឆ្នាំ2022មានការថយចុះ37ក بية 64%ទី4ដំឡូងមីស្រស់មានចំនួនជើង1ក بية 96លានតោនធៀបនឹងឆ្នាំ2022ដែលមានការកើនឡើង26ក بية 51% ទី5ម្សៅដំឡូងមីមានចំនួនជាង36000តោនធៀបទៅនឹងឆ្នាំ2022មានការថយចុះ45.39%ទី6កាក់សម្瑙ដំឡូងមីមានចំនួន74000តោនធៀបនឹងឆ្នាំ2022មានការកើនឡើង75.31%ទី7គ្រាប់ស្វាយចន្ទទីមានចំនួនជាង42000តោនធៀបទៅនឹងឆ្នាំ2022មានការថយចុះ9.96% រីឯទី8គ្រាប់ពោតនាំចិញ្ចឹមចំនួន70,100តោនធៀបនឹងឆ្នាំ2022មានការថយចុះ58.88%ទី9គ្រាប់សណ្តែកបាយមានចំនួន28,000តោនធៀបនឹងឆ្នាំ2022មានការថយចុះ18.06%ទី10គ្រាប់សណ្តែកសៀងមានចំនួន54,000តោនធៀបនឹងឆ្នាំ2022មានការថយចុះ60.13%ទី11ផ្ลายចេកស្រ មានចំនួនជាង280000តោនធៀបនឹងឆ្នាំ2022ថយចុះ21.58%ទី12ផ្លាស់ស្វ័យស្រោះមានចំនួនជាង160000តោនធៀបនឹងឆ្នាំ2022មានការថយចុះ0.31%ទី13ដំណាក់ស្វ័យមានចំនួនជាង27000តោនធៀបនឹងឆ្នាំ2022មានការកើនឡើង48.11% ទី14ផ្លែមានស្រស់មានចំនួនជាង17000តោនធៀបនឹងឆ្នាំ2022មានការកើនឡើង454.59%ទី15ដងប្រេងមានចំនួន79000តោនធៀបនឹងឆ្នាំ2022មានការកើនឡើង11.25%ទី16ការនាំចេញម្រេចមានចំនួនជាង6000តោនធៀបនឹងឆ្នាំ2022មានការថយចុះ26.76% ទី17បន្លែចម្រុះមានចំនួនជាង220តោនមានការកើនឡើង106.07%និងទី18កសិផលចំនួន106ផ្សេងទៀតមានចំនួនជាង53000តោនមានការថយចុះ10.67%រម័យកាដារ៉ាល់បានឲ្យដឹងបន្តថាក្នុងឆ្នាំ2023ការប៉ាន់ស្មានតម្លៃគិតជាតក្រប្រាក់ដែលទទួលបានពីការនាំចិញ្ចင်းកសិផលមានចំនួនជាង4300,000ដុល្លារអាមេរិក ដែលក្នុងនោះរួមមានតំឡៃពីការនាំចេញអង្គរដែលមានចំនួនជាង567លានដុល្លារអាមេរិកតំឡៃពីការនាំចេញស្រូវមានជាង939លានដុល្លារអាមេរិកតំឡៃការនាំចេញកសិផលក្រៅពីស្រូវអង្គរមាន73,800លានដុល្លារអាមេរិក